ហ្នឹងភាពដែលប៉ះឡើងបាក់ទឹកនេះចំណុចអីគេហេបងឯងលោកមិនភូមិមកបឋមនេះមិនឈរទេអញថតពីមុខមកទៀតបេមើលអ្នកមើលទៀតហើយនឹងមើលយោថតណាស់ពេលបងឯងមកអីនៅនឹងទាំងអស់គ្នានឹងអានេះវាចង់ទៅស្រោងបាទតែមើលយើងបាត់មកចឹងឲ្យគេងល់យើងរស់ទៅយើងបាត់គ្រោះបនគ្រោះស្ថិតក្នុងគ្រោះចាស់ស្ថិតក្នុងភូមិលងរុនភូមិជ្រៃបកកោបាទវាទេតិចទូកានេះបានជឹកយើងហូច្រើនទៀតទៅចៅវិញតែមានឲ្យតិចទូពុំលងរត់ពុំលងរត់ពុំជ្រៃសង្កោហ្នឹងហើយលោកអភិបាលក្រុមប្រសាគុំលោកមេភូមិលងរន់ចុះមកមួយជាងមានទឹកទឹកទឹកកំពុងតែឡើងខែតំបន់នេះទឹកឡើងខែតែមានទេមានមានមកហើយហ្នឹងអូមកពីអូមកមេនេះអត់អត់មកពីពេញពូមកពីអូវិញហើយយើងជ្រើទេបានវាអត់ដណ្ដាដល់ឡើងដល់ប៉ុណ្ណឹងបែរខ្លាយលើទឹកមកទេញ៉ាំដល់ត្រីលើខំខំណាតិចអស់ហើយឡើងកើតកើតធម្មតាទឹកលិចទៅបានលុយទៀតខ្លាយទេបងលោក2000បាទកើតអត់ណាបងពីបាត់តាមតែបងតាប់លៀនទៀតតាមមកបាយតំបន់ទៅចូលម៉ែឡើងទៅមកអត់ឈ្មោះមុខទេក៏វានេះឲ្យវារត់ស្រួលម៉ែម៉ែឡើងខាត់មុខវាអត់មានឈប់សាយទេវាមានសាយទេខាត់មុខក៏ខាត់អេបអេបមុខម៉ែចាំប្រាប់វាកែទៅពេលផ្លូវទៅផ្លូវណាកែប្រាប់វាទៅណាមកវត្តរោងវត្តរោងបាត់រងបាត់រើមទឹកបាក់នខៃមកអើយទឹកចូលបាត់បឹងចំពោចាំមកវិញខ្ញុំថយបាទនេះកម្មជាតិក្រុមការងារមានអភិបាលស្រុករងមកកូនក៏ចុះមកពីនេះទឹកហើយលោកក្រុមប្រសាឃុំលោកប្រធានក្រុមប្រសាឃុំសមាជិកក្រុមប្រសាឃុំយុវជនបាក់ឃុំចុះមកពីនេះទឹកទឹកកំពុងហក់ឡើងខ្លាំងណាស់នេះចំណុចទឹកចឹមទឹកចឹមគឺពេញព្រៀបហើយចុះមកបន់ចុះពិនិត្យមើលស្ថានភាពទឹកនិងស្រង់តតិជាពរដ្ឋក្នុងតំបន់បឹងតាជោនិងបឹងតាអុក
ដែលរងគ្រោះហើយទឹកចំនួនបាទនេះជីវជននៅដល់ដល់សងបាក់ហើយដល់សងបាក់ហើយតែស្បាត់ធៀបបានទេឡើងទៀតហើយបាំបាំហើយបាត់បាត់ហ្នឹងចកកាតលែហើយជីវជននៅបឹងទឹកអុកឡើងទួលកណប់អាងអាងឆិតមកឯនេះមក2នាក់ក្រុមសាហើយលោកមេប៉ោះបាទកូយួនជីជាជួនលើបឹងតអុកឡើងទួលគូយួនទៅមិនដឹងពីគូយួនទួលនេះដូចមិនទំនេរទេដឹងហ៎បលិចបលិចអាចនោះទៀតខាងជាងអាកាល2020ហ្នឹងណាផ្លូវកស៊ូផ្លូវឈ្មោះទៅកាន់ពេញពួយបាទផ្លូវនេះគឺផ្លូវឈ្មោះកាន់ទៅកាន់ពេញពួយទឹកតឡើងហូរកាត់ផ្លូវស្ណល់ហើយបាទសូមជ្រាបបាទបាទនេះស្រែត្រូវជីវរដ្ឋគឺលិចលង់អស់ហើយគឺមិនមានធ្វើចង់ទេជាដំណាំមកអឺចូលក្នុងនេះបាទនេះផ្លូវគូមជ្រៃថ្មីបាទផ្លូវទៅឈ្មោះទៅកាន់វត្តរូងចំនួន2ខ្សែក៏រងផលប៉ះពាល់ទឹកលិចដែរបាទលិចម៉ាស៊ីនម៉ូតូគឺរងផលលិចជ្រៅណាស់បាទលិចម៉ាស៊ីនម៉ូតូលិចប្រហែលជា3ទឹកបីខ្សែបាទផ្លូវក្នុងគុំជ្រៃថ្មីគុំជ្រៃបាទតែជាជូនក៏ប៉ះពាល់ខាងណាយូមើលបាយតាអីបាទទៀតទឹកចំនួនគុំបាក់ម៉ោចបាទអស់ទី8ខែតុលាឆ្នាំ2022
កាត់កាត់អត់ឡើយអត់ឡើយតើខត់តោហាចេះអីទឹកទៅតឡើងលកូនលេចជ្រៅនេះលេចទៅបាទលេចលេចសិនមកដែរចាអឺ